ជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម ចាមានការផុសសែតតតគ្នាក៏ដូចជាមានអ្នកសារព័ត៌មានមួយចំនួនបានចុះផ្សាយជាពិសេសបានដឹងដល់ក៏ដូចជាបានឃើញដល់អ្នកសារព័ត៌មានបណ្ដាញសង្គមដល់ល្បីឈ្មោះកលុកប៊ូផៃវណ្ណៈក៏បាននិយាយអន្តរជាតិបែបណាខ្លះដែរនោះសូមប្រិយមិត្តជួយចុចសាប់ក្រែបនឹងឡាយដើម្បីទទួលបានព័ត៌មានមួយនេះកាន់តែលម្អិតបន្ថែមទៀតពីឆានែលយើងខ្ញុំក្រោយពីចេះដល់ណាចៃផ្លោគ្នាជាមួយពូម៉ៅរួចមក កាលពីពេលថ្មីៗកន្លងទៅនេះលោកស្រីទ្រីដាណាធ្លាប់ប្រកាសបើកបង្ហោះបៃដងដោយទទួលយកបរិសុទ្ធស្នេហ៍មិនគិតវណ្ណៈសូម្បីតែអ្នករត់ម៉ូតូឌុបក៏លោកស្រីទ្រីដាណាអាចទទួលយកបាននោះដែរក្នុងប្រកាសបើកបៃដងនោះលោកស្រីទ្រីដាណាបាននិយាយពីលក្ខខណ្ឌមួយចំនួនផងដែរខ្លួនអត់ស្រឡាញ់អ្នកទៀបទៀបទេចាប់ពីកំពស់ 1.5 ដល់ដាក់កែងឡើងដល់1.7ហើយអញ្ចឹងខ្លួនអត់ស្រឡាញ់អ្នកទៀបទៀបនោះទេជាពិសេសអ្នកដែលស្រឡាញ់ជាមួយនឹងលោកស្រីទ្រីដាណាក៏ដូចជាអ្នកដែលត្រូវលោកស្រីទ្រីដាណារើសយកគឺចាំបាច់ត្រូវតែគាត់អត់ចេះលេង ប្រមនុស្សស្រីមួយចំនួនឥឡូវពិបាកក៏ដូចជាមនុស្សប្រុសមួយចំនួនឥឡូវក៏ពិបាកដូចគ្នាដែរក្រោយពីការប្រកាសបើកបេះដូងនេះមិនទាន់បានប៉ុន្មានថ្ងៃផងស្រាប់តែលោកស្រីទ្រីដាណាបែកជាចាសម្រេចរស់នៅម្នាក់ឯងវិញព្រោះថាពិបាកក្នុងការជ្រើសរើសប្តីដោយសារតែលោកស្រីនឹងមានទ្រព្យសម្បត្តិទោះជាគេស្រឡាញ់ស្មោះក៏គេគិតថាអ្នកនោះចូលមកចង់បានតែទ្រព្យសម្បត្តិរបស់លោកស្រីនោះដែរ ទោះបីជាបាត់បេះដូងឡើងវិញមែនតែបើងាកទៅមើលការតបតែងខ្លួនរបស់លោកស្រីទ្រីដាណាវិញគឺក្រមុំក្រមុំខ្លះសំចាញ់ដោយលោកស្រីទ្រីដាណាគឺតែងខ្លួនផ្លែផ្លែជាងមុនឆ្ងាយដាច់តែម្ដងមិនត្រឹមតែមានដងខ្លួនសិចស៊ីថែមទាំងចាចេះបង្អួតសម្រាប់ខ្លួនឯងទៀតឥឡូវនេះជាក់ស្ដែងនៅក្នុងករណី TikTok របស់លោកស្រីដែលមានអ្នកតាមដាននិងចុច Follow លោកស្រីបានបង្ហោះវីដេអូជាបន្តបន្ទាប់ក្នុងឈុតប៊ីកនីបង្ហាញសាច់ភ្លឺបង្ហាញសាច់ខ្នងដើមទ្រូងយ៉ាងស្រស់ស្អាតគួរជាទីទាក់ទាញធ្វើឲ្យប្រុសៗឃើញហើយទុកចិត្តមិនជាប់នោះទេនៅក្នុងចំណោមបុរសជាច្រើននោះក៏ចាមានលោកផៃវណ្ណៈដែលជាអ្នកសារព័ត៌មានដ៏ល្បីឈ្មោះម្នាក់ដែរដោយលោកបានបង្ហាញអារម្មណ៍នៅលើเพจ របស់លោកផ្ទាល់តែម្ដងនៅព្រឹកថ្ងៃទី15ខែមករាឆ្នាំ2022ថាឃើញមីម៉ាយចាយរៀងបង្ហាញដងខ្លួនឃើញសាច់សខ្ចីដងខ្លួនស្រលូនចាភ្លៅសលោកផៃវណ្ណៈអង្គុយមើល TikTok រហូតភ្លេចបាយភ្លេចទឹកហើយតែងខ្លួនយ៉ាងឈឺតរងចាំទូរស័ព្ទរោដើម្បីចេញដំណើរទៅមណ្ឌលគិរីបាន អរុនសួស្តីបងប្អូនជាទីគោរពស្រឡាញ់ទាំងអស់គ្នាខ្ញុំបានរៀបចំខ្លួនទៅមណ្ឌលគិរីទាំងអស់នេះគឺជាសារចេញពីលោកផៃវណ្ណៈក្រោយពីគាត់ឃើញលោកស្រីទ្រីដាណាដែលបានទៅធ្វើការកំសាន្តនៅចាមួយកន្លែងដែលគាត់គិតថាកន្លែងហ្នឹងជាកន្លែងដែលគាត់ចង់ទៅដែរទើបគាត់បានបង្ហោះសារហាក់ឌឺដល់ជាមួយនឹងលោកស្រីទ្រីដាណាបែបនេះនៅក្នុងបណ្ដាញសង្គមគាត់ផងដែរថាចាដូច្នេះតបបទព័ត៌មានតេតតងទៅនឹងរឿងនេះគឺមានតែ